beat the bass no more tune now Gainsbourg go strong idol I confident sai ta khmom fresi cap beat ដ៏គួរឲ្យចាប់អារម្មណ៍ក្នុងវគ្គ beat the team សប្តាហ៍ទី1បានបិទបញ្ចប់ជា staple ក្នុងវគ្គ beat the team សប្តាហ៍ទី1បានរកឃើញបេក្ខជនឆ្នាំដែលលេចធ្លោចំនួន11រូបដែលអាចមានឈ្នះគេ beat ឈ្នះបេដងកម្ពុជាគណៈកម្មការទាំង4រូបពួកគេអាចបោះជំហានទៅវគ្គខាងមុខទៀតបេក្ខជនឆ្នាំដែលលេចធ្លោទាំង11រូបរួមមានបេក្ខជនថាក់គិនស៊ីមនីរៈបេក្ខនារីលីនសោម៉ាបេក្ខនារីយ៉ាងច័ន្ទរតនាបេក្ខនារីសោមនីនៀនបេក្ខនារីផុនសូម៉ាលីបេក្ខនារីសុកវលៈបេក្ខនារីមានមៃលីបេក្ខជនលីមូដំបេក្ខជនផុនអប្រិលករណាបេក្ខជនរដ្ឋផារ៉ូបេក្ខជនផុនសុភ័ក្រជាយ៉ាងណាវគ្គ Beat the Team មិនទាន់ចប់នៅឡើយទេនៅសប្តាហ៍ក្រោយបេក្ខជនឆ្នើមដែលចូលរឿងវគ្គ Beat the Chat ជាច្រើនរូបទៀតនឹងចូលមកប្រកួតប្រជែងក្នុងវគ្គថ្មីមួយនេះការប្រកួតប្រជែងពិតជាគួរឲ្យចាប់អារម្មណ៍តានតឹងដល់គគុកគេនឹងចូលមកបិទប្រឡងប្រជែងគ្នាពួកគេនឹងបិទយកឈ្នះគ្នាទៅវិញទៅមកពួកគេនឹងបិទយកឈ្នះបេះដូងរបស់គណៈកម្មការទាំង4រូបតើអាចឬមិនអាចជួបគ្នានៅថ្ងៃសៅរ៍សប្តាហ៍ក្រោយចាប់ពីម៉ោង8:00យប់តទៅវគ្គ Beat the Team សប្តាហ៍ទី2